សម្រាមច្រើនណាស់រើសបាន3ថង់រើសនឹងអត់ទាន់ហើយណាអឺចាំរើសចាំពីកន្លែងកន្លែងបកគោលហ្នឹងមកដល់កន្លែងនេះប៉ុណ្ណឹងបកគោលហ្នឹងឆ្ងាយមកនេះតែមកផ្លែរើសហើយរើសពីក្រោមកន្លែងនេះតែមកឆ្ងាយហើយនឹងរើសនៅពីលើគៀននេះមាន3ថង់ហើយឡើងហត់ហើយ3ម៉ោង អូឡើងអស់ខ្យល់ហើយនៅមកកណើទៀតបងនៅកន្លែងនោះជនជាតិដើរហើយគេនិយាយថាចេះអូសុទ្ធតែសម្រាមសុទ្ធតែសម្រាមម៉ែណែងាយរើសអស់ហើយបើមានតែម្នាក់ឯងអត់ចេញងាប់ហើយអត់ក្តៅហើយអូឥឡូវទៅរើអីហូបសិនចូលឡើងហត់3ម៉ោងច្រើនណាស់ណា3បាវអឺ3ថង់អូនៅនេះថង់មួយ2000ហើយ Golden Week ឲ្យ2ហើយខ្ញុំទិញថែមមួយថង់ទៀតស្អែកចាំទៅរើសទៀតអូយច្រើនណាស់ឡើងចិត្តឲ្យពេលយើងរើសហើយយើងមិនមែនមានអារម្មណ៍ថាអស់ហើយណាយើងមានអារម្មណ៍ថាអឺមុខច្រើនទៅច្រើនទៅច្រើនទៅចឹងហើយឥឡូវទៅរើសហូបបាយទៅគេហត់ផ្នែកស្លាប់ផ្នែកឈឺនេះឈឺអត់មានអ្នកថែមានតែឯងហ្មង អូហើយអរគុណអ្នកទាំងអស់គ្នាដែលបាន vote ខ្ញុំមិនទាន់ upload ចាំបង្កើតក្រុមហ្មង